តកតងជាមួយនឹងជំងឺកាមរោគសិមាន់គឺវាឆ្លងលឿនបំផុតតាមរយៈការរួមភេទអញ្ចឹងសម្រាប់អ្នកដែលក៏អត់មានដៃគូក៏គាត់អាចនឹងកើតមានដូចគ្នាសម្រាប់បងបងដែលគាត់កំពុងតែមានបញ្ហាបែបហ្នឹងខ្ញុំលើកទឹកចិត្តបងប្អូនឆាប់រកដំណោះស្រាយតែកាលណាបងដោះស្រាយអត់ទាន់ពេលវេលាទុកបញ្ហានឹងយូរជំងឺនេះអាចសង្ងំនៅក្នុងឈាមអាចបង្ករោគច្រើនមែនទែនដំបូងគឺអាចមានបញ្ហាប្រមេះទឹកបាយប្រមេះទឹកថ្លាវិវត្តឲ្យមានការដុះដុំសាច់ឡើងពងបែកអាចកើតជំងឺសិមាន់ជំងឺស្វាយអញ្ចឹងបើករណីបងប្អូនអត់ចង់ឲ្យបញ្ហានេះរីករាលដាលខ្លាំងទេពេលដែលមានរោគសញ្ញាតិចតិចគឺឆាប់ដោះស្រាយមានបងបងមួយចំនួនក៏តាក់ទងមកនឹងខ្ញុំក៏ថាអ្នកគ្រូខ្ញុំធ្លាក់សមកតិចតិចទេខ្ញុំទៅតែដោះមកតិចតិចខ្ញុំទៅតែដោះមកទូចមែនតើអ្នកគ្រូអញ្ចឹងបើករណីបងប្អូនដែលគាត់ទៅតែមានបញ្ហាតិចតិចបងប្អូនសាកសម័យមើលទុកយូរពីមួយថ្ងៃទៅមួយថ្ងៃមួយខែទៅមួយខែញ៉ាំចំណីអាហារអត់តមសម្អាតមិនបានត្រឹមត្រូវតាក់ទងជាមួយនឹងការនៅជាមួយគ្នាមិនបានការពារបងប្អូនសាកសម័យមើលហើយជំងឺនេះគឺរមាស់ខ្លាំងបងបងដោះនៅទ្វារមាសដោះនៅប្រដាប់ភេទបរោះនៅខាងក្រៅគឺបងប្អូនមានការរមាស់ខ្លាំងត្រង់មិនចង់បានទេចុះតម្រាំបញ្ហានឹងកើតឡើងពីខាងក្នុងវាធ្វើទុកបងប្អូនមិនទៅជំងឺនេះអាចវិវត្តឲ្យកើតមហារីកបានអញ្ចឹងសម្រាប់បងបងដែលគាត់កំពុងតែមានបញ្ហាបែបហ្នឹងខ្ញុំលើកទឹកចិត្តបងប្អូនឆាប់រកដំណោះស្រាយបងប្អូនអាចតំណាក់តំណងមកខាងខ្ញុំដើម្បីធ្វើការប្រឹក្សារកដំណោះស្រាយក៏បានឬក៏បងប្អូនអាចអញ្ជើញទៅពេទ្យដើម្បីធ្វើការប្រឹក្សាយោបល់បាន។